ជម្រាបសួរបងប្អូនបាទជម្រាបសួរសូមជើញចូលបាទសូមជើញបាទនេះខ្ញុំជម្រាបមុនបាទមិនអីទេជើញតា Let's go រឿងផិតរឿងក្បត់រៀមលើតសាជាវិមានស្នេហ៍ថ្មីរឿងអងប្រតគូជារឿងកវីតែបងនឹងស្រីស្មោះស្ម័គ្រលូកស្អីមិនបងបងគ្នារឿងពីអតីតកថាយល់សពរៀមនឹងចរណៃតោភិនីមាសបងអើយកូនយើងភ្ញាក់ហើយឈប់ជុំទៅថ្លៃថ្ងៃបាក់រសៀលលឺសំលេងរីដូចចងរៀងស្រីបំពេរូបដីឲ្យគេកោចភ្លើរឿងចាន់គោរពឈប់កាន់ដល់ព្រៃមរាក់បាត់ប្តីជារឿងអាស្រីរឿងយើងខុសគេមិនដូចទេបើបំភ្លេចចោលទេស្នេហ៍យើងគង់នៅរាប់ពាន់ឆ្នាំឈប់កណ្ដាលព្រៃមរាក្បត់ប្តីជារឿងអាស្រើរឿងយើងខុសគេមិនដូចទេបើបំភ្លេចចោលទៅស្នេហ៍យើងគង់នៅរាប់ពាន់ឆ្នាំអើយ